បណាលើមានដៃជាមហាចៃដាច់មកដូចជាទេទេណាខ្លាចប្រាក់ចង់រៀបរាប់ខ្លាចជឿទៅនឹងចេះទៅតាមយកមកទុកបើស្ទុកទៅទៅចេះហើយខ្លាចខ្លាចឲ្យយើងចាប់ប្រភេទដើម្បីរៀបរាប់ណាyou
អត់មានស្វាយគុំ3ដងទៀតបងស្វាយគុំ3ដងតែយ៉ាងលើកអត់មានគុំ3ដង1 2 3មកអឺបាទបាទអត់ទេអត់ទេខ្ញុំឯងគុំនេះគុំគុំឯងនេះលុបគុំគុំគុំដល់ចប់ស្វាយគុំខ្លួនណាអរលោកតាលោកគាត់មកអំអញមកណាស់តោះបាទបាយតាមកវិញមកខាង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 ហើយមានមុននាមកម្ដាលបាននេះទៅកម្ដាលក្នុងវិធីនគរជ័យអរគុណដើម្បីកម្ដាលយកទៅតបអពីលោកកម្ដាលជ័យរៀបរាប់ផ្លែធ្វើជូនលោកកម្ដាលប្រស្រ័យទឹកពីមានស្ដីទុកដៃណាបានអវជាបន្តI'm not afraid to die.
របស់វា